សុភ័ក្រសុភ័ក្រចន្លោះក៏តាមត្រូវតាមកាលោជាកាលាភ័ក្រចេញចាជួយមកចន្ទោរៀងវាតាមចោលមួយអត់មានទៅលេងបានមកស្រាញ់ហើយទេមួយមួយអត់តែសុខលើកជើងលើកជើងមួយក៏តាក់ក្រោមពីកាលាកោជាកាលាហើយសុភ័ក្រកាប់បានលើសុំវិញលេងឲ្យញាក់មួយញាក់ពីរញាក់មួយតែអត់ចង់ទេអ្នកធំតាមស្ទាបស្ងរកមានបាច់ចំណោទៀតហើយគាត់កាត់តាមជើងទៀតចូលមកហើយទៅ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 ជាបន្តទៀតតាក់ពីកាន់មួយតាមជើងពី
Thank you.